าเฮยก็กับบําใบดงตีปีตึกุมารากุมารีทั้งอ้อรวมทั้งกุมตัวរបស់គាត់ផងก็รลีอ่อนดอระเทียนบัดสมอลอ้อตะองกาลปีเปรนี้มีนักนิสัตมะเนี่ยโรคซีจังจําชีวิตได้ลําบากบรอนี้ត្រូវនិសាត្រីយកមកលក់ចិញ្ចឹមប្រពន្ធនិងកូនកូនចំនួន12នាក់ការរកស៊ីចិញ្ចឹមជីវិតប្រព្រឹត្តទៅយ៉ាងលំបាកដោយបរិយយើងមានបន្ទុកសមាជិកគ្រួសារយ៉ាងច្រើននាក់ហើយដោយផលនេសាទពុំសូវហុចផលឲ្យផងនោះជីវភាពគ្រួសារគាត់ចេះតែដុនដាប់ទៅដុនដាប់ទៅជាលំដាប់ថ្ងៃនេះបរិយកំសត់រកចាប់ត្រីពំបានសោះពេញមួយថ្ងៃតាំងពីព្រលឹមគាត់ខំស្វែងរករកចាប់ត្រីតែសំបីតែកូនត្រីមួយក៏ចាប់មិនបានពេលរកត្រីមិនបានគាត់នឹកបារម្ភនិងភ័យព្រួយចំពោះសម្ដីកំណាចជាស្ដីបន្ទោសរបស់ប្រពន្ធគាត់ហើយកូនទាំង12នាក់ច្បាស់ជាយំទីរកអាហារដោយស្រេកឃ្លានណែតប៉ែបើឯងរកត្រីមិនបានទេកុំចូលផ្ទះឲ្យសោះណាគាត់ពិបាកចិត្តជាខ្លាំងដកដង្ហើមវែងវែងដោយអស់សង្ឃឹមនៅឯនាយសមុទ្រព្រះអាទិត្យបញ្ចេញរស្មីក្រហមព្រឿងព្រឿងហៀបអស់ស្ដង់គត់ទៅហើយគាត់ពុំហ៊ានដើរចូលទៅក្នុងលំនៅឋានឡើយគាត់អង្គុយនៅគល់ដូងមួយនាមាត់សមុទ្រដោយទឹកមុខក្រៀមក្រោះគាត់ខំរកមធ្យោបាយដើម្បីដោះស្រាយបញ្ហាជីវិតដែលហាក់ដូចជាសែនចង្អៀតចំពោះរូបគាត់ណាស់បរោះជើងរកពុំឃើញកលណាមួយសោះគិតគិតទៅទឹកភ្នែករបស់បរោះក៏ហូរមកយ៉ាងជុកជន់គាត់ស្រែកទ្រហោយំទាល់តែលង់លក់ទៅដោយឥតដឹងខ្លួនអោអោលោកអើយលោកហេតុអ្វីជីវិតនេះលំបាកម្ល៉េះសូម្បីតែអាហារក៏ខ្ញុំរកចិញ្ចឹមកូនមិនបានផងថ្ងៃនេះសូម្បីតែកូនត្រីមួយក៏ខ្ញុំរកមិនបានដែរតើកូនកូនរបស់ខ្ញុំបានអ្វីដឹកឆៃទៅពេលនេះខ្ញុំមិនហ៊ានត្រឡប់ទៅផ្ទះវិញទេខ្លាចប្រពន្ធជេរប្រតិចផ្ដាសានឹងបណ្ដេញខ្ញុំចេញពីផ្ទះតើខ្ញុំបានសារកម្មពីអ្វីទៅរំពេចនោះស្រាប់តែមានសំណើចអាតកំបាំងមួយលាន់ឮបន្លឺឡើងយីយីណែដែរអ្នកឯងក្រដាស់ចូលប្រយ័ត្នគ្រប់ឡើងហើយត្រឡប់ទៅផ្ទះវិញទៅបុរសកំសត់ភ្ញាក់ឡើងឃើញតាចាស់ម្នាក់សក់ស្កូវប្រូងរញ៉េរញ៉ៃប្រកបដោយទឹកមុខមើងម៉ាត់បុរសកំសត់យើងភ្លាត់មាត់ដោយអំណរពោលទៅកាន់តាចាស់នោះថាសូមលោកម្ចាស់ជួយខ្ញុំផងអឺអឺចូលឯងយកផ្លែដូងចិត្តដីនេះចោះតែត្រូវចាំថាកាលបើឯងប្រាថ្នាចង់បានអ្វីហើយចូលឯងកាប់បំបែកដូងមួយនេះទៅកាលបើធ្វើដូច្នេះឯងនឹងបានសម្រេចដូចសេចក្តីបងប្រាថ្នាមិនខានឡើយដូច្នេះក្នុងចំនួនផ្លែដូងទាំង3នេះឯងអាចប្រាថ្នាបាន3យ៉ាងចូលឯងយកវាទៅប្រើចោះអ្នកនេសាទត្រេកអរណាស់គាត់ក្រោកយួរផ្លែដូងទាំង3ធ្វើដំណើរទៅកាន់លំនៅនៃអាត្មាដោយទឹកមុខរីករាយជាពន់ពេកទៅដល់លំនៅឋាន
ប្រពន្ធរបស់គាត់កូនប្រុសនិងកូនស្រីរបស់គាត់បានឃើញផ្លែដូងទឹកទាំង3នោះពុំមានអ្នកណាម្នាក់ពេញចិត្តឡើយប្រពន្ធក៏ផ្ដាមស្រដីតាប៉ែយកផ្លែដូងមកធ្វើអីអញមិនស៊ីដូងទេឲ្យទៅរកត្រីមិនមែនឲ្យទៅរកដូងទេណាមិនកើតទេបើមិនបានត្រីទេត្រឡប់ទៅវិញទៅកុំចូលផ្ទះចេញទៅកូនទាំង12នាក់ក៏ជួយស្រែកបន្ទោមែនហើយពុកពួកកូនមិនស៊ីដូងទេយើងខ្វះត្រីធ្វើជាអាហារមិនត្រូវការដូងទេឥឡូវចិត្តដល់ម៉ោងបាយហើយអាពួកខ្ញុំឃ្លានខ្លាំងណាស់ឮដូចនោះបរោះកំសត់ដាក់ផ្លែដូងចុះហើយអង្គុយក្បែរនោះពោលដោយទឹកមុខញញឹមណែណែយាយវីឯងមិនដឹងទេដូងនេះជាដូងទឹកណាឯងចង់លោមើលឬណែតាប៉ិកកំអួតតែផ្ដាស់វាគ្មានដូងទឹកឯណាទេកុំមកកុហកដោះសាតើឯងខ្លាចខ្ញុំមិនដេញចេញពីផ្ទះបើជាដូងទឹកមែនសាកមើលទៅហ៎ប្រាថ្នាសុំឲ្យកូនបាន10នាក់ទៀតមើលកុំឲ្យចេះតរនឹកតសាក៏សាកដែរដើម្បីឲ្យប្រកាសណាយីបរោះជាប្តីក៏លបងប្រសិទ្ធភាពដូងទឹកគាត់ដែរសឹងតែភរិយាស្ដីចុះពុំតាន់គាត់ក៏កាប់បំបែកដូងទី1ភ្លាមកូនក្មេង10នាក់ទៀតក៏ប្រកាសឡើងភ្លាមចំពោះគាត់គាត់ញីភ្នែកសម្លឹងមើលទៅវងក្មេងដ៏ឆ្ងល់ផងភ័យផងគាត់ភ័យព្រោះបើថែមកូន10នាក់ទៀតគាត់នឹងមានអ្វីចិញ្ចឹមវាដូចនេះគាត់ក៏បបួលប្រពន្ធគាត់កាប់ដូងដើម្បីប្រាថ្នាសុំឲ្យយីពិតជាដូងទឹកមែនហាក្មេងៗច្រើនណាស់ចុះណែតើយើងមានលទ្ធភាពចិញ្ចឹមវាទេចុះយើងគិតធ្វើដូចម្ដេចទៅបើច្រើនម្លឹងម៉ែវាអូពិតជាដូងទឹកមែនតាវីខ្ញុំជឿហើយសុំកាប់ដូងម្ដងទៀតហើយឲ្យពួកវាត្រឡប់ទៅវិញចុះអូយច្រើនណាស់ខ្ញុំមិនត្រូវការទេសូមបារមីដូងទឹកដ៏ស័ក្តិសិទ្ធិចូលយកកូនកូនទាំងអស់នេះត្រឡប់ទៅវិញចុះយើងខ្ញុំពុំមានអ្វីចិញ្ចឹមពួកវាទេថាហើយក៏កាប់បំបែកដូងទី2ទៅកុមារាកុមារីទាំងអស់រួមទាំងកូនផ្ទាល់របស់គាត់ផងក៏រលាយអណ្ដរធានបាត់ស្រមោលអស់ទៅអងឃើញយ៉ាងនេះប្រពន្ធស្រែកទ្រហោយំយ៉ាងខ្លាំងព្រោះនឹកស្ដាយកូនគាត់យំរំអុកសុំឲ្យប្ដីយកកូនមកវិញអូយតាវីអើយតាវីកូនយើងក៏ទៅអស់ដែរតាវីពុំបំបែកដូងទី3ទៅហើយសុំឲ្យជប់គេត្រឡប់មកវិញខ្ញុំមិនគួរណាចង់លបងជាមួយតាវីឯងទេឥឡូវយកកូនកូនរបស់យើងមកវិញមកបរោះជាប្តីទល់គំនិតក៏កាប់ដូងទី3បង្ហើយហើយប្រាថ្នាសុំយកកូនមកវិញអោដូងទឹកដ៏ស័ក្តិសិទ្ធិអើយសូមជួយនាំកូនកូនរបស់ខ្ញុំមកវិញមកពួកខ្ញុំជឿជាក់លើអនុភាពរបស់អ្នកហើយកូនកូនរបស់គាត់ក៏ត្រឡប់មកវិញបានដោយសេចក្តីប្រាថ្នាបរោះប្តីប្រពន្ធធ្វើមុខស្ងួតដោយដងទឹកពុំបានជួយអ្វីជាប្រយោជន៍ឲ្យគាត់ឡើយ